ដោយមានក្រុមការងារសិក្សាស្រាវជ្រាវនិងសាងសង់វិមានឆ្នេរឆ្នេរដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាស្ថាបនិកមគ្គុទ្ទេសក៍ឯកនយោបាយឆ្នេរឆ្នេរដែលបានចាប់ផ្ដើមយកជីវិតជាដើមទុននៅថ្ងៃទី28ខែមិថុនាឆ្នាំ2006ក្រោមការដឹកនាំសាងសង់ដោយសម្ដេចពិជ័យសេនាធិបញ្ញឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារនិងជាប្រធានគណៈកម្មការសម្រាប់សិក